អរិបនេះគឺជាវីដេអូ highlight នៃការប្រកួតបាទសម្រាប់ក្រុមទាំង2ដែលការប្រកួតបានចាប់ផ្ដើមនៅម៉ោង 6:30 នាទីបាទនៅកីឡដ្ឋានខេត្តស្វាយរៀងបាទការប្រកួតនេះបាទស្វាយរៀងជាម្ចាស់ផ្ទះទទួលភ្ញៀវ TV Army បាទការមានច្រើនពីការកាត់ចែងពីស្លាបខាងស្ដាំនៅក្នុងវគ្គទី1ដោយអៀនពិសីក៏ដូចជាការកាត់ចែងពីស្លាបខាងឆ្វេងដោយកីឡាករបាទ Victor Blasco Laurent ផងដែរត្រង់នេះគឺបាទគេជ្រែកទៅបានល្អមែនទែនហើយក៏បញ្ជូនជើងឆ្វេងចូលមកក្នុងប៉ុន្តែ Marcus Warren Haber Pen បញ្ចូលទីអត់បានសម្រេចទេបាទត្រង់នេះគឺជាការបញ្ជូនមួយប៉ះពីបាទ Ian Pissey ហើយក៏កាត់ចូលទៅក្នុងបាទត្រូវបានស្កាត់ដោយខ្សែការពារបាទ Jonathan Campbell របស់ Tiffy Army បាទត្រង់នេះការកាត់បាទរបស់បាទ Pissal វិញម្ដងបាទការតែតបាទចំល្អបាទការបញ្ជូនរបស់ Pissal ឲ្យ Maria Kinoshita ហើយក៏បាទកាត់ចូលទៅក្នុងបាទការតែតត្រង់នេះគឺស្រាលបន្តិចហើយចំជំហររបស់អ្នកចាំទីអោមម្ដងតែម្ដងបាទមួយផ្លែតគឺពីរឱកាសសម្រាប់តាគូមុនីស៊ីហារ៉ាប៉ុន្តែគេធ្វើអត់បានសម្រេចទេគឺតែទៅចំជំហររបស់អ្នកចាំទីអោមម្ដងទាំងពីរបាល់ហើយក៏ស្រាលស្រាលទៀតផងបាទត្រង់នេះគឺជាការបញ្ជូនទៅប៉ុន្តែក៏មានការផ្ដួលខ្លួនបាទបន្ទាប់ពីអ្នកចាំទីអុំវិចិត្របាទបញ្ជូនបាល់ផ្លត់ស្នៀតចំជើងរបស់កីឡាករ Marcus Warren Haber បាទត្រង់នេះគួរតែជាឱកាសគ្រាប់បាល់ប៉ុន្តែបាទ Jonathan Campbell គឺផ្ដួលខ្លួនបដូរផ្ដាច់ការពីបានជាច្រើនលើកច្រើនសារចំពោះការប៉ុនប៉ងរបស់ប្រកាសនេះស្វ័យរៀងត្រង់នេះក៏តែតបាទប៉ែនជើងឆ្វេងមិនពេញជើងល្អពីប្រធានក្រុមសារ៉េតគ្រីបាទនេះគឺជាការប៉ុនប៉ងរបស់កីឡាករកាន់ពិសាលប៉ុន្តែស្រាលស្រាលហើយក៏ចំជំហររបស់អមដំជាថ្មីម្ដងទៀតបាទត្រង់នេះគឹមសុកយុទ្ធព្យាយាមបតក់ទៅបាទតែតអត់បានសម្រេចទេទាត់បកក្រោយពីជូស៊ីទីក៏មិនចំគោលដៅដែរបាទត្រង់នេះឡុងភិរ៉ាត់បាទឡុងភិរ៉ាត់ប្រូជោក៏ធ្វើឲ្យមានការផ្លាស់ប្ដូរច្រើនដែរនៅតំបន់ប្រយុទ្ធរបស់ក្រុមបាទទាត់ប្រកាសស្វ័យរៀងដែលជាម្ចាស់ផ្ទះបាទត្រង់នេះផ្ដួលខ្លួនស្កាត់បាល់បាទត្រង់នេះទម្លាក់មកទៀតហើយក៏មួយជើងត្រង់នេះបាទស្កាត់បានជាថ្មីដោយបាក់ខ្សែការពាររបស់ Tiffy Army បាទចង្វាក់ត្រង់នេះហើយគឺជាការទាត់បញ្ចូលទីរបស់កីឡាករអុបកមលក្រៅការបញ្ជូនបាល់ពីស្រាប់ខាងឆ្វេងមួយដំណាក់មកមួយដំណាក់មកដល់ជើងរបស់ញៀនសុកស៊ីដានញៀនសុកស៊ីដានបញ្ជូនបន្តមកអុបកមលទប់មួយហើយក៏ទាត់ទម្លាក់យកតែម្ដងត្រង់នេះអ្នកចាំទីអោម្ដងមិនណាជួយសង្គ្រោះបានទេបាទការទាត់ធ្លាក់ហើយក៏កោងផុតដៃដែរត្រង់នេះបាទមួយជើងនេះបាទយើងឃើញហើយបាទពីចំណុចកណ្ដាលធ្លាក់មកចំហៀងខាងស្ដាំវិញម្ដងបាទល្អមែនទែននៅនាទីទី84ដែលជាការទាត់នាំមុខឲ្យក្រុមភ្នៀវទៅលើក្រុមម្ចាស់ផ្ទះបាទនេះគឺជាភាពសប្បាយរីករាយរបស់កីឡាករ Matifi Ami បន្ទាប់ពីការទាត់បញ្ចូលទីបានយ៉ាងល្អរបស់អុបកមលបាទនេះគឺជាការតែតមួយដែលមានការយល់ច្រឡំថាគ្រាប់បាល់នេះអញ្ញាកណ្ដាលផ្ដោតចូលទីក៏ពិតគឺបាទគឺជាការផ្ដោតបាល់ពីនៃទេត្រង់នេះហើយគឺជាការទាត់មួយជើងបាទតាគូមុនីស៊ីហារ៉ាព្យាយាមស្កាត់បាល់ដែរប៉ុន្តែអត់ពេញជើងល្អធ្វើឲ្យបាល់មកផ្លាស់ប្ដូរទិសហើយក៏ចូលទីបានសម្រេចមួយទល់នឹងមួយបាទជាក្របបាល់របស់កីឡាករឡុងភិរ៉ាត់បន្ទាប់ពីទាត់ជ្រុងបាទមានខ្សែការពារមួយរូបរបស់បាទ Tiffy Army តែត្រឡប់ទៅវិញចំជើងរបស់ភិរ៉ាត់ភិរ៉ាត់បារុញបាល់មួយទាត់បញ្ចប់ទីបុកជើងរបស់ Takumu Nishihara ចូលទីបានសម្រេចបាទ3នាទីបន្ទាប់ពីការទាត់បញ្ចប់ទីនាំមុខរបស់កីឡាករអុបកាមុលបាទអញ្ចឹងក្របបាល់នេះគឺជាក្របបាល់ចុងក្រោយហើយបាទត្រង់នេះគឺជាឱកាសមួយទៀតបាទតែទម្លាក់មកបាទក៏ជួយសង្គ្រោះបានដោយអ្នកចាំទីអុំវិចិត្របាទត្រង់នេះក៏ជាការបញ្ជូនអជាណាវីនបាទណាវីនអត់ប្រត់បញ្ជូនទេត្រង់នេះគឺពូនប៉ងដែលខ្លួនឯងហើយបាល់ក៏បុកសំណាញ់ទីចេញទៅខាងក្រៅបាទឱកាសចុងក្រោយបងអស់ក្នុងការប្រកួតទាត់រំលងរបស់ទីដោយបាទសួនសវណ្ណហើយអាញាកណ្ដាលលោក